បាទប្រើពេលជិត3ឆ្នាំកាយច្នៃតំបន់ព្រៃភ្នំប្រវត្តិសាស្ត្រភ្នំនៀកសបាទឲ្យខ្លាយជារមិទ្ធានធម្មជាតិនិងប្រវត្តិសាស្ត្រដ៏តេកទៀងតំបន់ព្រៃភ្នំប្រវត្តិសាស្ត្រភ្នំគុកបាទឬភ្នំនៀកសឬលាអង្ព្រះនាងរំសាយសក់បាទដែលស្ថិតនៅក្នុងចំណុចកាច់កងភូមិខសាច់ល្អិតឃុំអនសារចំប៉ា ស្រុកក <que tenemos> <Hai> ្រគរខេត្តបូស័តត្រូវបានក្រមការងាររីដដ្ឋបិบาลចុះជ kind of ួយឃុំសហគមន៍ជាមួយអាជ្ញាធរខេត្តស្រុកឃុំធ្វើការសិក្សាចិញ្ច្រានលើងច្រានសាពោគឺក្នុងកំឡុងឆ្នាំ2019រហូតឈានដល់ការចាប់ដើមសង្សងដើម្បីកាយប្រែតំបន់នេះឲ្យខ្លាចជាតំបន់ទេសចរដ៏តេកទៀងទៅថ្ងៃអនាគតកើតមកត្រឹមថ្ងៃទី15ខែសីហាឆ្នាំ2022 ដែលមានរយៈពេល73ឆ្នាំមកហើយតំបន់ព្រៃភ្នំប្រវត្តិសាស្ត្រភ្នំនៀកសបានវិវត្តខ្លួនយ៉ាងឆាប់រហ័សដែលមានទេសភាពស្រស់ត្រកាលគូឲ្យកយគុណអមដោយផ្ទាំងថ្មចម្លាក់តូចធំញ៉ាំងឲ្យភ ්‍ය 우ទេសចរមកលេងម្ដងហើយនឹកចង់មកលេងម្ដងទៀតបើតាមអគ្គនាយករងអគិសនីកម្ពុជានឹងជាប្រធានក្រុមការងារចុះជួយគុំអនសាចំបក់បាទស្រុកប្រកកខេត្តស្រុកប្រកកនឹងគុំអាស្រ័យស្ដុក ស្រុកគងដៀងលោកអេងកុនធាបាននឹងថារមណីយដ្ឋានភ្នំនៀកសឬលាអង្ព្រះនាងរំសាយសក់គឺជារមណីយដ្ឋានពិសេសមួយក្នុងចំណោមរមណីយដ្ឋានជាច្រើនទៀតក្នុងខេត្តពោធិ៍សាត់ដែលផ្ដល់កន្លែងដើរលេងកម្សាន្តលំហែអារម្មណ៍បែបធម្មជាតិដោយមិនគិតថ្លៃនិងដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋបានសិក្សាស្វែងយល់អំពីវប្បធម៌ប្រវត្តិសាស្ត្រដែលមាននៅតំបន់នេះលោកបន្តថារមណីយដ្ឋាននេះ ក៏ជារមិធានធម៌ជាតិក្នុងប្រវត្តិសាស្ត្រមួយដែលបានបដួចផ្ដើមកសាងឡើងដោយរូបលោកផ្ទាល់ក្រមការជួយជ្រោមជ្រែងពីអគ្គនាយកកែវរតនៈរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីអគ្គនាយកអគ្គស្នងការកម្ពុជានិងជាប្រធានក្រមការងាររដ្ឋាភិបាលចុះមូលដ្ឋានស្រុកក្រគរនិងស្រុកគនៀងនិងអគ្គនាយកជៀវតៃអភិបាលខេត្តបូស័តពិសេសមានការគាំទ្រយ៉ាងពេញទំហឹងពីសំណាក់អាជ្ញាធរគ្រប់លំដាប់ថ្នាក់ ដោយហេតុថាបានជួយការពារប្រិយឈើធម្មជាតិនិងសัตว์ប្រិយឲ្យនៅក្នុងពងវងទប់ស្កាត់ការកាប់ទន្ទ្រានដីប្រិយខុសច្បាប់ពីសម្ណៈជនខលខូចផងដែរបាទចំណាយស្ថាបនិករមៃឋានភ្នំនៀកសលោកអេកុនធាបានបន្តថែមថាក្នុងរយៈពេល7 3ឆ្នាំមកនេះលោកបានចំណាយថវិកាកសាងជាង2លានដុល្លារអាមេរិកដែលជាថវិកាផ្ទាល់របស់ខ្លួនលោកនិងជាការចូលរួមពីថ្នាក់ដឹកនាំ នឹងសព្រជនគ្រប់មកយថាធានទៅលើសមិទ្ធផលរួមមានចម្លាក់ព្រះពុទ្ធរូបរូបព្រះអង្គតូចរូបព្រះអង្គធំរូបអ្នកមានបារមីចាស់ព្រតិចាទីលានយន្តហោះសួនផ្កាចម្រុះពោផ្លូវបេតុងផ្លូវកៅស៊ូកន្លែងអង្គុយលេងកំសាន្តកន្លែងបាញ់ទឹករូបសម្ណាក់សัตว์ចម្រុះលើផ្ទះថ្មតូចធំដែលមានអាម្លប់ដើមឈើត្រឈឹងត្រឈៃលំអដោយផ្កាអកេសនីដើរដោយសូឡាប្រងព្រឹត្ត ប្រៀបបានទៅនឹងទីក្រុងតូចមួយផុសនៅចំកណ្ដាលអត្រុំប្រៃលោកបានបញ្ថែមទៀតថាថ្មីៗនេះពលមធិសនា360ដេកា ሬ មានកំពស់5ជាន់ត្រូវបានស្ថាបនាចិត្តរួចរាល់ដែលអាចតេទៀងទេសចរចូលមកមើលទេសភាពប្រៃភ្នំនិងទេសនាក្នុងដំរំទីប្រជុំជនដែលជាការរួមចំណែកយ៉ាងសំខាន់ដល់ការអភិវឌ្ឍវិស័យទេសចរផងដែរ